រឿងរ៉ាវបានចាប់ផ្ដើមតាំងពីថ្ងៃប្រហោះម្លេះពេលសារព័ត៌មានប្រចាំថ្ងៃទំនើបនិយមមួយឈ្មោះ Mac Dom A Omru បានបោះពុម្ពរូបថតតួកូនអាមេរិកម្នាក់ឈ្មោះ Charles Clooney ស្ទើរពេញទំព័រមុខនិងបានលេងចំណងជើងថាខ្ញុំជាឆាកលីតារាសម្ដែងអាមេរិកដែលមានប្រជាប្រិយខ្លាំងនៅអ៊ីរ៉ង់នោះបានបង្ហើបពាក្យស្លោកមួយឃ្លានេះនៅក្នុងពិធីប្រគល់ពានរង្វាន់ភាពយន្ត Golden Globe ប៉ុន្តែការបង្ហាញរូបថតនឹង